ួនឃោសនារបស់បកប្រឆាំងទាំងនៅតាមបណ្ដាខេត្តនិងនៅក្នុងរាជធានីភ្នំពេញកាន់តែធ្វើឲ្យមហាជនមើលឃើញពីចរិតអសិលធម៌អំពើអនាធបត័យនិងគ្មានការដឹកនាំត្រឹមត្រូវមហាជនបានរិះគន់ចំពោះសកម្មភាពនេះហើយជាងនេះទៅទៀតមហាជនបាត់ជំនឿទាំងស្រុងចំពោះបកប្រឆាំងជាងនេះទៅទៀតមហាជនបានវិរំលាយថាការឃោសនារបស់បកប្រឆាំងទៀតសោតគឺខ្លឹមសារពោពេញទៅដោយការដុតបំផុសកំហឹងបង្កការគុំគួនបង្កចលាចលនិងញុះញង់ឲ្យស្អប់ជាតិសាសន៍ចិត្តខាងយ៉ាងធ្ងន់ធ្ងរមកញ៉ាំរោគរោគវាយចាញ់ទេណាចាតែរបៀបរៀបរយតែមិនចេះហ៊ានមើលខ្ញុំគាត់សុំអាខ្ញុំទៅវាមិនឲ្យយើងទៅបាទបងឯងមើលវានៅពេញនឹងទាំងអស់ឥឡូវខ្ញុំថតជាប់ទាំងអស់នេះអត់ដឹងដែរបងខ្ញុំគាត់បើកឆ្លងកាត់ទៅតំបន់សោះហ្នឹងបងឯងមើលនរាបងនៅកន្លែងមុខវត្តហ្នឹងហ្មងបងឯងទៅបិទផ្លូវជាប់មុននៅផ្សារហ្នឹងបងនៅក្នុងពេលឃោសនាគេឃើញមានវត្តមានយុវជនយុវនារីបានចូលរួមក្នុងក្បួនឃោសនានេះដែលខ្លះពាក់ឯកសណ្ឋានបកហើយខ្លះទៀតមិនមានពាក់ឯកសណ្ឋានត្រឹមត្រូវនោះទេហើយខ្លះទៀតគេសម្គាល់ឃើញថាមិនគ្រប់អាយុបោះឆ្នោតនោះផងចំពោះការឃោសនារោគសម្លេងឆ្នោតគឺគណៈបកប្រជាជនដូចជាហែតាមមានក្បួនត្រឹមត្រូវមានមេមានកយមិនលោឡាមិនរំខានដល់បងប្អូនយើងធ្វើដំណើរពាក្យពេចគឺថាគាត់រៀបចំបានសំរុំនៃការឃោសនារបស់គាត់ចំពោះគណៈបកប្រជាជនចំពោះគណៈបកប្រជាជនវិញចំពោះគណៈបកសង្គ្រោះជាតិខ្ញុំឃើញដូចជាមិនសូវពេញចិត្តត្រង់ថាគាត់ហែមកគាត់ស្រែកជាស្រ័យអីថាដូចជាយួនចូលស្រុកដូចជាគាត់ស្រ័យថាគណៈបកលេខ4នាំយួនចូលស្រុកអីចឹងគឺมันសំរុំគាត់ប្រើពាក្យហ្នឹងជាការគាត់សម្គាល់ក្បួនឃោសនាត្រូវបានមហាជនវិតម្លៃថាពីមួយថ្ងៃទៅមួយថ្ងៃគឺมันមានចរិតជាការឃោសនាគោលនយោបាយបកនេះទេប៉ុន្តែក្បួនឃោសនារបស់បកប្រឆាំងគឺមានចរិតដូចជាក្មេងទំនើងខ្វះសណ្ដាប់ធ្នាប់និងជាក្បួនប្រមាថជាជាតិសាសន៍ឯងមហាជនជឿថាការប្រមាថជាតិសាសន៍ឯងនេះនឹងមិនអាចកើតឡើងបានទេបើគ្មានការបំពាក់បំពន់និងការបំផុសអុចអាលពីថ្នាក់ដឹកនាំបកចំបលីការពារយួនទៀតចាប់មកបងអើយលីការពារយួននឹងចាប់មកនិយាយសិតអាយួនអាក្បាលយួនស្អីយួនហើយយើងខ្មែរដូចគ្នាសោះហើយយើងជីតំពាំងស្នងនិស័យយើងមិនគួរដែរធ្វើអញ្ចឹងទេបើយើងធ្វើអញ្ចឹងហើយយើងស្រែកថាខ្លួនណានិស្សិតនិស្សិតហើយនិស្សិតមកធ្វើអញ្ចឹងដែរខំស្រែកខ្លួនថានិស្សិតមិនកើតគេសិតតែអាយុណាអីហាហើយថាចេះចេះជេរតែអាយុហើយចេះតែសៀមក៏វាមិនជេរផងតែសៀមមកវាយយកព្រះវិហារយើងមិនជេរផងយើងជេរតែយួនយួនហើយយួននឹងដែរសម្រាប់ខ្មែរប្រមាណហើយយើងក៏អាសៀមបៃប្រហែលណែខ្មែរយើងបាញ់យើងព្រះវិហារឡើងអាលេអាលុតអស់ហើយវាដុតផ្សារអីវាប្រាប់ផងហើយវាមិនស្រែកផងមួយក៏វាខ្លាចសៀមបើវាចេះជេរជេរតែយួនការប្រមាថជាតិសាសន៍ឯងយ៉ាងធ្ងន់ធ្ងរនេះក៏ធ្លាប់កើតមានការតវ៉ាពីប្រជាជននៅចំពោះមុខលោកសំរងស៊ីផងដែរណាយួតណាយួតណាគេយួតណាណាគេយួតណាយួតមិនណាយួតមិនហើយមានសិទ្ធចូលទេខោមនោគមវិជ្ជារបស់បកប្រឆាំងបច្ចុប្បន្ននេះត្រូវបានមហាជនប្រដូចទៅនឹងនយោបាយរបស់រដ្ឋាភិបាលស្រោចស្រង់ជាតិក្នុងទសវត្សរ៍ឆ្នាំ1970
ដែលនាំប្រទេសជាតិឲ្យធ្លាក់ក្នុងចំនួនហែកហួរនាំបរទេសត្រួតត្រាខ្មែរហើយនាំឲ្យមានរបបវៀរពិឃាតពលពតដែលបានធ្វើឲ្យប្រទេសជាតិខ្ទេចខ្ទាំដល់កម្រិតសូន្យអើយអាយុននេះអើអត់ទៅសេះធៀងណាពួកឯងបើឯងពួកខ្មែរឯងខ្មែរឯងហើយយួនឯងយួនតែនោះខ្ញុំជាចាស់ទុំខ្ញុំគ្រាន់ថាសូមសនំពរឲ្យគាត់ធ្វើភាពថ្លៃថ្នូរត្រឹមត្រូវកុំមានភាពច្បោកច្បល់លើកដៃលើកជើងធ្វើរបៀបអាភិះនឹងខ្ញុំសូមថាគាត់ជំរុះចោលអស់ទៅកុំធ្វើរបៀបនឹងអត់ល្អហើយកុំប្រើអំពើហិង្សាដូចថ្ងៃមុនជាថ្ងៃអាទិត្យមុនអញ្ចឹងណាអើបោះចោលទឹកសុទ្ធដេញគប់ខាងគណៈបកប្រជាជននេះហ្នឹងគឺអត់ត្រាំត្រូវទេសនំពោថាកុំឲ្យជេរកុំឲ្យដៀលថ្មីហើយកុំឲ្យគាត់ធ្វើឲ្យត្រាំត្រូវឲ្យដូចគេដូចឯងដូចគណៈបកប្រជាជនទៅហើយឲ្យស្រួលបួលហើយស្ងប់ស្ងាត់កុំស្រែកជេរបចោលខ្ញុំគ្រាន់តែសនំពោប៉ុណ្ណឹងចាអត់មានអីវែងខ្លីទៀតទេខ្ញុំមើលឃើញប៉ុណ្ណាខ្ញុំថាប៉ុណ្ណឹងហ្មងចាហើយសូមសនំពោគណៈបកអាសង្គ្រោះជាតិហ្នឹងណាសូមសនំពររកឈប់ធ្វើភាពចង្អេរចង្អាងទៀតទៅធ្វើម៉េចឲ្យដូចជាគណៈបកប្រជាជនគេថ្លៃថ្នូរណាចេះយល់កលៈទេសៈខ្លះផងព្រោះអីយើងជាជនជាតិខ្មែរដូចគ្នាដូចគណៈបកប្រជាជនហ្នឹងគេស្លូតបូតគេហែកគេសង្គ្រោះគណៈបកដតីទៀតដូចគ្នាដែរគេធ្វើទៅតាមសង្គ្រោះគេមិនស្រែកលេលោដូចយើងហើយយើងគណៈបកយើងនេះសិតតែគ្មានស្ទៀវស្ទៀវយើងនេះទៅយើងជួយសង្គ្រោះគ្នាទៅហើយតាមផ្លូវកកស្ទះញីញ៉ៃញែកមិញនៅតាមអាងទឹកអូឡាំពិកអីស្រែកលេលលោទៅនឹងស្ទះចរាចរណ៍អ្នកខ្លះគេគ្នាផ្លូវឆ្ងាយទៅផ្ទះឆ្ងាយម្ដងបានទៅយុគបណ្ដាត្រៀតទៅដល់ផ្ទះផងយើងទៅយកគណីយើងទៅយកគណីយើងទៅយកគណីការឃោសនាកន្លែងខ្លះក៏មិនត្រឹមតែធ្វើឲ្យបាត់សណ្ដាប់ធ្នាប់សាធារណៈនិងខ្វះសុជីវធម៌ប៉ុណ្ណោះទេគឺសកម្មជនឃោសនិករបស់បកប្រឆាំងក៏បានរំលោភបំពានលើទួលនីតិរបស់សមត្ថកិច្ចថែមទៀតផងអរឹងហេរ៉ូយមកហើយមកជំរុញសម្រាប់ពេញនឹងទៅបាសង្គ្រោះជាតិនិយាយទៅវាភាពញេញ៉ៃវាហាយញេញ៉ៃពេញផ្លូវចូលណាជីជាចូលណាទៅគ្នាវា4 10នាក់ចឹងមកធ្វើឌឺដាក់ចឹងជីជេគេជីអីចឹងទៅវាគប់នេះគប់នោះទៅលើលើគណៈបព្វជិជននេះចឹងទៅបាទគណៈបព្វជិជនគ្រូឃើញមែនណាបព្វជិជនខ្ញុំឃើញគាត់ហាយតាមក្បួនត្រឹមត្រូវតាមក្បួនហ្មងវាអត់មានភាពញេញ៉ៃវាតាមក្បួនហើយហ្មងបើគណៈបកសង្គ្រោះជាតិហើយដូចអត់ស្ូវមានក្បួនវាច្រើនតែញេញ៉ៃភាពញេញ៉ៃហ្មងចូលណាទៅផ្លូវត្រូវឲ្យមកច្រៀងវាអត់មកច្រៀងវាពេញផ្លូវទាំងអស់ហ្មងបើពេញផ្លូវហ្មងចូលណាបច្ចះមកមិញអញ្ចឹងបច្ចះមកមើលមកកង់3មកបច្ចះអញ្ចឹងទៀតទៅអញ្ចឹងហូតស្រែកលេឡូអញ្ចឹងទៅមហាជនបានសម្ដែងការព្រួយបារម្ភនិងអស់សង្ឃឹមចំពោះសកម្មភាពអសិលធម៌ដែលបានស្ដែងចេញមកនេះហើយថាគេមិនមានជំនឿលើបកប្រឆាំងនោះទេសកម្មភាពអសិលធម៌ក្នុងការឃោសនានេះមិនត្រឹមតែខូចអនាគតយុវជនទាំងនោះប៉ុណ្ណោះទេគឺថែមទាំងបានធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់ប្រទេសជាតិនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ប្រជាជាតិកម្ពុជាទាំងមូលផងដែរគឺ
ពាក្យសម្ដីគាត់មិនសមរម្យជាយុវជនចាហើយក្នុងនាមខ្ញុំជាអាជីវករជាប្រជាពលរដ្ឋខ្មែរខ្ញុំសំណូមពរដល់យុវជនដែលហែតាមក្បួនគណបកគឺសូមឲ្យរក្សាសន្តិភាពប្រពៃណីថ្លៃថ្នូររបស់យុវជនខ្មែរចាគឺប្រើពាក្យសម្ដីល្អគួរសមព្រោះឯយុវជនខ្មែរមានប្រពៃណីល្អសម្ដីភាសាទន់ភ្លន់គ្រប់គ្នាទៅវិញទៅមកគឺខ្មែរដូចគ្នារួមគ្នាទាំងអស់គ្នាជួយស្ដារខ្មែរប្រទេសជាតិខ្មែរប៉ុន្តែកុំប្រើពាក្យសម្ដីដែលមិនសមរម្យមិនចំជាយុវជនខ្មែរខ្ញុំឃើញថាគណៈបសុគ្រោះជាតិគាត់ហែរាល់ថ្ងៃហ្នឹងគឺមានការលបើស្រែករលែកឡូមិនសមជាអ្នកនយោបាយចាចំពោះគណៈបកជាជនវិញបាទចំពោះគណៈបកជាជនគាត់ហែតាមជាក្បួនមានរសារភាពជាអ្នកនយោបាយចាស់ទុំអញ្ចឹងខ្ញុំអង្គុយជំនួសឲ្យចំទៅហ្មងបើសិនជាថ្ងៃបោះឆ្នោតលោកពូបោះឆ្នោតរណាគេដែរបាទថ្ងៃបោះឆ្នោតខ្ញុំជឿថាខ្ញុំពិតជាបោះឆ្នោតឲ្យគណៈបកមួយដែលថាគឺរាល់ថ្ងៃយើងដឹងហើយថាយើងរស់រៀនមានជីវិតដោយសារណែនាបាទនិយាយចំទៅគណៈបកដែរចង់បញ្ជាក់ហ្មងខ្ញុំចង់និយាយថាបើថ្ងៃដែលខ្ញុំត្រូវគូសស្លឹកឆ្នោតឲ្យគឺគណៈបកប្រជាជនដែលខ្ញុំពេញចិត្តទស្សនៈខ្ញុំមកបោះខាងឲ្យជូនគណៈបកប្រជាជនបាទដោយសារអីហ្មងដោយសារដូចរាល់ថ្ងៃដឹងស្រាលអភិវឌ្ឍសេដ្ឋកិច្ចស្រុកខ្មែរឥឡូវជឿនលឿនបាទខ្លាចដល់ពេលនិយាយថាបើគណៈបកផ្សេងឡើងមកចំនួនខ្ញុំថាដូចមិនអាចដូចគណៈបកសម័យឥឡូវដូចគណៈបកដេជោអនដែតនៅលើវេសោមិនចឹងឲ្យខ្មែរដឹងថាជាងខ្មែរមានឈ្មោះល្បីល្បីមរតកនៃមហានគរបងអូថ្លៃថ្លាជាងជ័យចឹងរឹកក្នុងប្រវត្តិមីពេញទាំងកពួនមនុស្សជាតិយើងគោរពបនខ្មែរត្រូវតែបន្តរសាមរតកគេពីដូនតាអង្គរគំបីរស់មានយើងគោរពបនខ្មែរត្រូវតែខំប្រឹងកម្ពុជាល្បីល្បាញថែមទៀតសម័យដៃដៃដៃជួក្រោកឈរឡើងយើងរួមគ្នាស្មើគ្នាស្មើរួមចិនតែមួយជាត្រូវការរួមគួងយើងហើយគុំកន្តើយយុវជនប្រុសស្រីក្រោមអត្តន័យនយោបាយឈ្នះឈ្នះមហាជនបានកត់សម្គាល់និងមានជំនឿថានៅទីបំផុតគឺមានតែគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី4នៅលើសន្លឹកឆ្នោតដែលមានភាពចាស់ទុំខាងនយោបាយមានចក្ខុវិស័យនិងមានទស្សនវិស័យច្បាស់លាស់មកដល់ពេលនេះមហាជនកាន់តែមានជំនឿចិត្តយ៉ាងមុតមាំថាមានតែគណៈបកប្រជាជនកម្ពុជាគឺជាជម្រើសតែមួយគត់ដែលជាទីទុកចិត្តក្នុងការបោះឆ្នោតជូនដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់សន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសម្រាប់ទាំងអស់គ្នាយើងគោរពបន្តខ្មែរឬតែបន្តរសាមរតកទេពីដូនតាអង្គរគំបីរស់មានយើងជាល្បីល្បាញថែមទៀតសម័យដៃដៃដៃជួ
កន្តើយយុវជនប្រុសស្រីក្រមអត្តន័យនយោបាយឈ្នះឈ្នះកម្ពុជា